lan ban rong cham kai dai da chran krueng sa ta chi duk
បាទកោមសុខទាំងពីរគ្រឿងនេះសិតដល់09ហ្នឹងអស់បាទសិតស្រីថ្មីឲ្យទៅលើទៅលើពួកកាយដីដាក់ឡានបែនយីដុក